ែមបូឌៀនអាយដុលរដូវកាលទី4ពាក់ Citroen ជុំទី2អបធម្មផ្ដាច់មុខជាពិសេសដោយប្រាវាគ្រុឌពេលវេលាល្អពេលវេលាជាមួយគ្រុឌ